មីនីបាទតាំងពីថ្ងៃទី2គឺយើងមានហេតុការណ៍មកបាទគឺបានលើទីនអន្តរជាតិប៉ែប៉ែតំបងគណៈដែលពលិអន្តរប្រវេសថៃបាទគាត់បានផុតរទេះអូសអត់ទំនិញជាខាវគិតរបស់អាជីវករខ្មែរយើងដែលដឹកចេញពីកំពង់ប៉ែតគួរទៅតាមរងគ្រោះនឹងប្រទេសថៃហើយលើកទៅដល់ច្រកទ្វារខាងថៃហ្នឹងគឺត្រូវបានពលិអន្តរប្រវេសរបស់ថៃគឺត្រូវការផុតដែលចូលទៅលើមានទីបណ្ដឹងមួយរបស់អត់ក្រុមហ៊ុនបាទលីកាស៊ីតបាទជាដែលជាកំពង់ប៉ែតនេះបានរកកម្មនៅក្នុងកម្មនៅក្នុងប្រទេសថៃម្ដងបានចោទសម្រាប់អាជីវករខ្មែរយើងនឹងតែបានទៅយោតាមរបស់គេអត់លើទំនិញរបស់ខ្លួនទៅឲ្យមានតម្លៃហើយពួកឲ្យធ្លាក់នៅក្នុងតម្លៃហាងគេក្នុងពីសារបស់ប្រទេសថៃម្ដងអញ្ចឹងព្រោះការខត់ខាំងនេះដោយសារតែមានការសម្រោះសម្រួលពីអាជ្ញាធរផងហើយនឹងពីមន្ត្រីចក្រភិយថៃនិងចក្រភិយកម្ពុជាយើងផងគឺបានឃើញថាលុះដល់ម៉ោង10:12ដល់12:00ទៅអនុញ្ញាតឲ្យអាជីវករទាំងនោះយកទំនិញចូលដោយធម្មតាអរគុណលោកអាចារ្យនេះជាលើកទី1ហើយដែលបណ្ដាលគាត់មានលើកទី5ប្រទេសនៃខេត្តបាត់ទីមានចេះនិយាយថាគឺនៅចាក់ពីចាក់ទី88តំបងការងំតំណែងផ្សេងៗពីអាជីវកម្មខ្មែរទៅលើលើការរងគ្រោះហើយទៅព្រមការគាត់តាមតែដូចអ្វីដែលគេមករៀបការជាលើហ្នឹងក្រោយមកគឺដោយសារតែសមាជិកថៃហ្នឹងគឺគាត់មានការលោកដៃលោកជើងជ្រៅដោយសារតែនេះជារឿងទី1របស់មកទីជួយឬក៏មន្ត្រីចាក់ពីឬក៏ក ារបាំងផ្សេងៗដែលតែកត់នៅក្នុងការដឹកនាំតំណែងនេះតែតែជាប៉ូលីសបើឯងហ្នឹងគឺមករីកាយឈ្មោះលើហ្នឹងគាត់ធ្វើការអំពីអត់ទុកកាក់មិនឲ្យចូលទៅវិញតែមកគឺគេថាទាំងប៉ូលីសថៃទាំងមន្ត្រីចាក់ពីរបស់ខ្មែរយើងដឹកនាំដល់លោកអង្គវណ្ណៈទៅនៃចាក់អន្តរជាតិតែហ្នឹងរួមទាំងមន្ត្រីជួយនិងស្ថាប័នមួយចំនួនទៀតគឺបានទៅសម្បត្តិមូលធននៅក្នុងប្រទេសថៃបានចូលមុខគ្នាតម្ដងដើម្បីរកអាចផលដើម្បីជួយយើងណាឲ្យអាជីវកម្មខ្មែរយើងហ្នឹងនាំតំណែងបានទៅលក់អាជីវកម្មដូចដងសម័យនៃការកក់នេះអ្នកបរិបាកចាចំពោះការខួបនេះតើប្រហែលថ្ងៃម្សិលមិញនេះទេលោកប៉ារីឬក៏ប្រហែលថ្ងៃហើយចាអត់ទេសូមសូមពេញសម័យនៅម៉ោង 9:10 ដល់ហាក់កាន់កាលានៅម៉ោង 9:10 ដែលជាមួយឈរប្រចាំនៅទីហ្នឹងដបងអត់មានឃើញអីកាលណាទេគឺអាជីវកម្មដំណេញទៅមកកំណាទេហើយគាត់តែមានការបញ្ជាពីក្រុមហ៊ុនផ្នែកផ្នែកហ្នឹងដែរមកអាចទៅដល់ប្រទេសហ្នឹងគាត់ទម្រៀតមួយអាពីពេញលើទីដំបងហើយគាត់មកជាថាតើបាទមានរយៈពេលដល់1ម៉ោងអីឡោះហើយត្រឹមនោះក៏មានការជំរួលឲ្យធ្វើចរាចរឡើងវិញទៅមកតែការបច្ចុប្បន្នអ្នកគួរតាមទៅមកគឺហាក់ដូចជាមិនមានភាពគាត់ស្ទះទេដល់ថាតែប៉ូលីសអន្តរប្រទេសនិងប៉ូលីសតែទៀតនោះគឺរួមសហការទេជាមួយនឹងខេត្តខាងឆៃនេះគឺបង្កឲ្យមានការធ្វើចរាចរបាននេះគួរហូតដល់នេះតំណងអ្នកបរិបាកចាអញ្ចឹងរហូតមកដល់ពេលនេះអាពាក់ព័ន្ធទៅនឹងកន្លែងនេះមានការដោះស្រាយហើយមានទេលោកប៉ូលីសចាបាទយើងឃើញថាជាមានយើងមានដំណោះស្រាយទីគឺទី1គឺខាងថៃគេបានប្រើពាក្យមួយថាគេមិនហាមផុតទេរដ្ឋតំណែងរបស់ខ្មែរយើងចូលទៅលក់នៅលើទីផ្សារលុះការដាក់តំណែងនោះចាស់ហើយមានទោះបីជាមានតែរបស់គេចាស់ក៏ដោយគឺថាគេអនុញ្ញាតឲ្យញោមចូលពួកខាងគេតែតែតំណែងផ្សេងៗគេមានហាមផុតទេខាងគេចាស់ក៏គេមិនហាមផុតដែរតែរបៀបការផលិតថ្មីហើយមានដាក់តាមថ្មីរបស់គេគឺគេមានការហាមផុតនេះគឺជាបញ្ហាមួយដែលគួរនឹងការបាក់ដល់ជីវភាពរបស់ខ្មែរតែក្រមកគឺយើងឃើញថាមានការសម្ដែងមុខនេះដូចជាមកនៃការជួយគឺមានការយកចិត្តទៀតរបស់ទីមកទៅឲ្យខែសមាការឡើងវិញហើយគណៈប្រធានណា